ជួបជាមួយនឹងពួកយើងក្រុម Cambodia Football Freestyle រវាងការប្រកួតបើករដូវកាលថ្មី Cambodia Premier League រវាងក្រុម TP Army ជាមួយនឹងក្រុម Phnom Penh FC នៅស្តាតចាស់ហើយអ្នកទាំងអស់គ្នាកុំភ្លេចចូលរួមនៅថ្ងៃទី17ចាប់ពីម៉ោង5រសៀលតទៅកុំភ្លេចចូលរួមទស្សនានិងលេងហ្គេមដើម្បីមានឱកាសឈ្នះរង្វាន់ជាច្រើនអញ្ចឹងនៅចាំមិញទៀតកុំភ្លេចណា